ស្បៃនេះក៏ស្បៃចាស់ដែរអាដែកចាស់ហើយអាស្បៃចាស់ទៀតយើងយកពីត្រង់ចាស់មកបាទយើងរើវាទៅហើយយើងដោយសារយើងឆ្នៃប្រឌិតបានអាដែកដែលសល់ពី4 5ឆ្នាំមុនហើយយើងយកវាមកធ្វើមកអញ្ចឹងបន្ទាប់ពីយើងដេរហើយនេះស្បៃចាស់ចាស់ដែរនេះឃើញទេនេះយើងយកវាមកប៉ះថែមដេរថែមទៅស្បៃខ្លះកណេកំណាត់ទេយើងដេរថែមក្រុមការងារពងដេរតម្លើងខ្លួនឯងដេរដោយដៃអត់មានម៉ាស៊ីនដេរទេបាទព្រោះយើងអត់ផ្ដោតលើការលក់ស្បៃទេប៉ុន្តែបងបងព្យាយាមរករស្បៃនៅតំបន់បងណាធូរថ្លៃឬក៏ថ្លៃអីទិញទៅប៉ុន្តែខ្ញុំបញ្ជាក់ថាស្បៃខ្ញុំនេះប្រើអាស្បៃចាស់នេះប្រើចូល6 7ឆ្នាំអត់ដាច់ទេណាយើងយកមកដេរឡើងវិញព្រោះស្បៃស្បៃលេខ1បាទប៉ុន្តែតម្លៃវាគឺថ្លៃជាងអាស្បៃធម្មតា2ទៅ3ដងប៉ុន្តែវាជាប់4 10ឆ្នាំអត់អីទេឥឡូវយើងទៅមើលរោងកដបយើងនេះនេះឃើញទេដោយសារកដបនេះវាណែនហើយហើយអាញាស់ថ្មីទៀតត្រូវញាស់អញ្ចឹងយើងត្រូវដូរត្រង់នេះមកតឡើងអាត្រង់នេះនេះអានេះយើងអានេះយើងទៅភ្ញាស់តូចតូចនេះទៅញាស់ដាក់ប្រអប់ណាយើងដាក់ទៅដាក់ប្រអប់នេះឃើញចូល2គីឡូពងនេះយើងដាក់នេះ2គីឡូពងនេះនោះមកញាស់ឡើងណែនឃើញឡើងណែនហ៎បាទអញ្ចឹងអឺស្បៃនេះក៏ចាស់ទៀតនេះអាយើងដេមុននេះក៏ចាស់ទៀតហើយយើងជួសជុលបានទៅបាននឹងរោងនឹងមួយហានេះដែកអេចាយើងបានធ្វើនៅ3រោងទៀតនេះឃើញនេះដែកដែកកាចាស់ធ្លុះធ្លាយអញ្ចឹងទៅយើងផ្សារអញ្ចឹងទៅយើងវាយតទៅបាទឃើញឃើញដែកចាស់ចាស់បាទយើងឆ្នៃទៅយើងព្យាយាមកែធនធានដែលមានស្រាប់ធ្វើវាឲ្យចេញជារូបរាងស្អាតអានេះបើយើងមានថ្នាំយើងបាញ់ទៅក៏បានដែរបើយើងដាក់កដោភ្លាមភ្លាមខ្ញុំអត់បាញ់ទេបាទដោយសារខ្លាចវាប៉ះពាល់ដល់កូនកដោបយើងអញ្ចឹងយើងអត់លាបថ្នាំទេព្រោះកដោបយើងប្រយ័ត្នណាស់រឿងថ្នាំណាបាទហ្នឹងហើយអរគុណមើលនេះអូដល់កណែនពេញត្រង់នេះឃើញទេបាទណាអរគុណបងប្រុសបងស្រីជួបគ្នានៅវីដេអូបន្តបន្តទៀតណាបាទណាឃើញច្រើនណាស់បងប្រុសបងស្រីច្រើនណាស់បាទនៅក្នុងកសិដ្ឋាន400ផ្ទាល់បញ្ជាក់តិចឃើញចោះអាសូឡាល្អណាស់ក្រុមការងារគាត់ថែទាំងព្រឹកទាំងល្ងាចហើយមើលតំណាំបន្លែលោកអើយបន្លែតកួនហូបអស់ទេបាទបងប្អូនឃើញតកួនហូបអស់ទេបាទហើយត្រាប់ក៏ហូបអត់អស់ដែរចាយបងប្អូនយើងបន្តបន្តទៀតណាហើយនេះគឺកូនត្រីបាទកូនត្រីបាទនេះមើលនេះឃើញតំណាំត្រាប់នៅ